ិមត្តទរទស្សន៍នៃទីក្រុងនឹងជាទីមេត្រីដែលឡាយយើងងាកមកកាន់ព័ត៌មានចុងក្រោយនៅរាត្រីនេះគឺនិយាយពាក់ព័ន្ធទៅនឹង G7 ប្រកាសពីការរៀបចំសន្តិសុខរយៈពេលវែងជាមួយអ៊ុយក្រែននៅឯកិច្ចប្រជុំកំពូលរបស់អង្គការ NATO ប្រទេស G7 បានប្រកាសកាលពីថ្ងៃពុធនៅក្របខ័ណ្ឌអន្តរជាតិដែលត្រួសត្រាយផ្លូវសម្រាប់ការធានាសន្តិសុខរយៈពេលវែងចំពោះអ៊ុយក្រែនក្នុងការជំរុញការការពាររបស់ខ្លួនប្រឆាំងនឹងរុស្ស៊ីយោងតាមសេចក្តីប្រកាសរួមនៃការគាំទ្រចំពោះអ៊ុយក្រែននៅឯកិច្ចប្រជុំកំពូលរបស់ NATOមេដឹកនាំនៃ G7 កំពុងចាប់ផ្ដើមការចរចាជាមួយអ៊ុយក្រែនដើម្បីធ្វើជាផ្លូវការតាមរយៈការបដិញ្ញាចិត្តនិងការរៀបចំសន្តិសុខទ្វេភាគីការសម្រេចចិត្តនេះស្របតាមក្របខ័ណ្ឌពហុភាគីស្របតាមតម្រូវការច្បាប់និងរដ្ឋធម្មនុញ្ញរៀងៗខ្លួនក្នុងការគាំទ្រយូរអង្វែងចំពោះអ៊ុយក្រែនដោយដែលអ៊ុយក្រែនការពារអធិបតេយ្យភាពរបស់ខ្លួននិងបូរណភាពទឹកដីកសាងសេដ្ឋកិច្ចរបស់ខ្លួនឡើងវិញការការពារពលរដ្ឋរបស់ខ្លួននិងបន្តធ្វើសមាហរណកម្មទៅក្នុងសហគមន៍ Euro-Atlantic ប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจ Biden បាននិយាយថា G7 បានធ្វើសេចក្តីថ្លែងការណ៍យ៉ាងច្បាស់ថាការគ្រប់គ្រងរបស់ខ្លួនចំពោះអ៊ុយក្រែននឹងមានរយៈពេលយូរអង្វែងទៅអនាគតបន្ទាប់ពីសេចក្តីប្រកាសមួយបានគូសបញ្ជាក់អំពីក្របខ័ណ្ឌពហុភាគីដើម្បីគ្រប់គ្រងអ៊ុយក្រែនថ្លែងជាមួយលោក Biden ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយថាកិច្ចព្រមព្រៀងពហុភាគីដែលត្រួសត្រាយផ្លូវសម្រាប់ការចរចាទ្វេភាគីគឺជាជ័យជំនះដ៏សំខាន់សម្រាប់អ៊ុយក្រែនប្រិមត្តទរទស្សន៍នៃកិច្ចជន់ជាទីក្រុមនិងជាទីមេត្រីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះក៏បានឈានមកដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនារបស់អស់លោកអ្នកតាំងពីដើមរហូតដល់ចប់ខណៈពេលនេះវត្តមានរបស់នាងខ្ញុំរួមនឹងក្រុមការងារសូមអរគុណសូមគោរពលា